បាទបងអញ្ចឹងវីដេអូនេះខ្ញុំបង្ហាញបងតាក់ទងជាមួយនឹងការ transfer stock ហ៎បងអញ្ចឹងបើករណីបងចង់ transfer stock បងធ្វើការចូលមកកាន់ពាក្យថា inventory បន្តមកទៀតបងធ្វើការចុចទៅកាន់ពាក្យថា transaction បាទបន្តមកទៀតបងនឹងឃើញពាក្យថា transfer បាទអញ្ចឹងបងចុចទៅកាន់ពាក្យហ្នឹងមកអញ្ចឹងនៅចូលដល់កន្លែងមួយនេះកន្លែងមួយហ្នឹងដូចបងឃើញហើយមានថា from warehouse មានថាវាឲ្យយើង select warehouse ណាដែលយើងចង់ផ្ទេរទៅមានថាយើងផ្ទេរពី warehouse ណាទៅ warehouse ណាអញ្ចឹងកន្លែងនេះ from warehouse មានថាពី warehouse ណាអញ្ចឹងបើខ្ញុំ transfer ពី main ខ្ញុំ select main បែបហ្នឹងមកហើយទៅ warehouse ណា to warehouse ណាអញ្ចឹងខ្ញុំ transfer ពី main ទៅ seller អញ្ចឹងកន្លែងនេះខ្ញុំ select main ហើយខាងក្រោមខ្ញុំ select seller បែបហ្នឹងបាទបន្តមកទៀតបងធ្វើការ select delivery person បាទមានថាណាគេជាអ្នកដឹកជញ្ជូនអញ្ចឹងបងធ្វើការ select ឈ្មោះគាត់មកអញ្ចឹងឧទាហរណ៍ខ្ញុំយកឈ្មោះនេះមកបាទបន្តមកទៀតបងគ្រាន់តែធ្វើការ choose ទៅលើ item ដែលបងចង់ transfer នឹងមកបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់ transfer Vital ចុះនេះខ្ញុំ search លេខកូដ Vital របស់ខ្ញុំមកបាទឥឡូវនៅក្នុងឃ្លាំង main របស់ខ្ញុំគឺវាមាន40បច្ចុប្បន្នហើយខ្ញុំចង់ transfer ទៅ10អញ្ចឹងខ្ញុំគ្រាន់តែដាក់10កន្លែងនេះមកហើយកន្លែងនេះបង select transit មួយមកបងកន្លែង transit ហ្នឹងបាទបន្តមកទៀតបងគ្រាន់តែអូសមកខាងក្រោមហើយធ្វើការចុច add មកបាទជាការស្រេចបាទអញ្ចឹងតកតងនឹងការ transfer មានប៉ុណ្ណឹងបងបាទអរគុណបង។